សូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនិដាខ្ញុំម៉ាលីចុកអ្នកអត្ថបទព្រមានថ្មីមិត្តហើយដែលមានចំណងជើងថាភញាប្អូនខ្លាំងស្អាតបែបនេះទៅហើយប្រខួចរត់ទៅកែសម្ផស្សបន្ថែមកាន់តែប្លែកមើលសឹងមិនស្គាល់ជាការប៉ុណ្ណាជាជាក់ថាប្រិមិត្តពិតជាបានជ្រាបនិងបានស្គាល់រួចមកហើយពីតារាចម្រៀងប្រុស បារូបសង្ហាដល់ល្បីឈ្មោះប្រគួតដែលជាតារាភាពយន្តខ្មែរមួយរូបដែលតែងតែលេចមុខក្នុងខ្សែភាពយន្តល្បីជាច្រើនមិនថាតូចធំរឿងភាគឬរឿងដំឡើយមានប្រជាប្រិយភាពខ្លាំងទទួលបានការស្រឡាញ់គាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់មហាជនជាច្រើនមិនថាក្មេងប្រុសស្រីឡើយជាក់ស្ដែងផងនោះបើដោយសារតែសមត្ថភាពទេពកោសល្យសម្ដែងដ៏សមរបស់លោក អមនឹងរូបសម្បត្តិសង្ហាពីធម្មជាតិរបស់លោកធ្វើឲ្យអ្នកគ្រប់គ្រងជ្រួលជ្រើមិនតិចទេនេះទៅធ្វើឲ្យមានប្រជាប្រិយភាពខ្លាំងយ៉ាងនេះយ៉ាងណាមិញបើក៏លើកមកមើលការពីពេលថ្មីថ្មីនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងដោយសារតែស្អាតខ្លាំងធម្មជាតិយ៉ាងនេះទៅហើយនោះស្រាប់តែប្រខូចរត់ទៅកែសម្ផស្សបន្ថែមទៀតប្រែទម្រង់មុខជាថ្មីប្លែកភ្នែកកាន់តែធ្វើឲ្យស្អាតមួយកម្រិតទៀតតែម្ដងមើលសឹងតែម